ខ្មៅ ខ្មៅ ខ្មៅជារុក្ខជាតិអឺដូចជាដំឡូងដែរបាទមានមើមហើយយើងអាចយកមើមរបស់វាយកទៅស្ងោរអឺពិសាបានបាទគឺមាន ខ្មៅ មើមដែលមានរសជាតិឆ្ងាញ់មួយយ៉ាងដែរបាទដែលមនុស្សភាគច្រើនគឺពេលខ្លះគាត់អត់ស្គាល់ថាខ្មៅជាអ្វីទេបាទមើលស្លឹករបស់វាបាទ ខ្មៅ ពណ៌បៃតងបាទមានដើមដើមវាមើលទៅដូចដើមដំឡូងដែរតែវាតូចបាទហើយវាមានមើមនៅក្នុងដីហ្នឹងពេលវាធំទៅយើងអាចគោះយកមកស្ងោរញ៉ាំបានបាទនេះហើយគឺជាខ្មៅបាទ។